សួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់ជាមួយនឹង Channel Cake Money Online ទៀតហើយថ្ងៃថ្ងៃនេះដែរខ្ញុំមាន website មួយដែលអាចរកលុយបាន free ផងហើយយើងអាចដាក់វាយកទុនទៅក្នុងកម្មវិធីមួយនឹងផងហើយនេះគឺឈ្មោះកម្មវិធីមួយហ្នឹងនេះគឺកម្មវិធីមួយនេះហ្នឹងហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់ចុះឈ្មោះអាចចុះឈ្មោះក្រោម description របស់ខ្ញុំបានខ្ញុំនឹងដាក់ link នៅក្រោម description របស់ខ្ញុំហ្នឹងហើយហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនចង់ដាក់ជាភាសាខ្មែរនេះគឺវានៅកន្លែងនេះគឺវាប្រមាណមានប្រមាណភាសានេះពុកម៉ែបងប្អូនតោះគ្នាអាចដាក់បានហ្នឹងហើយឥឡូវខ្ញុំប្រាប់ពីរបៀបដែលចុះឈ្មោះហ្នឹងហើយខ្ញុំចាំតិចតើខ្ញុំថត screen ទុកដែរអញ្ចឹងហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលមកដល់តម្រងមួយហ្នឹងគឺអត់មានអីបាក់ទេគឺពុកម៉ែបងប្អូនទាំងគ្នាអានេះយើងមើលទៅខាងលើអាឡៃនេះអាឡៃខាងលើគេហ្នឹងហើយតើឡៃចាំខ្ញុំប្រាប់នៅកន្លែងហ្នឹងនៅខាងលើអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចុចហ្នឹងទៅគឺវាចេញតម្រងមួយហ្នឹងហើយចេញតម្រងមួយហ្នឹងគ្រាន់តែដាក់Gmail របស់យើងហើយនឹង passwordហើយនឹងយើង verify ជាមួយវាយើងចុច tick កន្លែងគ្រីសកន្លែងហ្នឹងមកយើង verify មកវាហើយយើងចុចកន្លែងចុះឈ្មោះទៅគឺចប់ហើយគឺ website ហ្នឹងគឺអាចយើងអាចរកលុយបានហើយហ្នឹងហើយឥឡូវចាំតិចទៅខ្ញុំហ្នឹងហើយគឺយើងវាកន្លែងនេះបើសិនជានេះគេដាក់កន្លែងចុះឈ្មោះនៅកន្លែងហ្នឹងហ្នឹងហើយពួកបងប្អូនទាំងអស់គ្នាចុចកន្លែងហ្នឹងទៅយើងបដូរចេញជាភាសាខ្មែរសិនដល់នេះយើងបានស្រួលមើលអញ្ចឹងណាហ្នឹងហើយនៅពេលដែលយើងអញ្ចឹងហើយអានេះតម្រងនេះកម្មវិធីនេះគឺគេឲ្យយើងនៅថាដាំជាព្រៃដាំជាសួនផ្កាសំទោសដាំជាសួនផ្កាមកគឺយើងដាំចេញជារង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 អញ្ចឹងមកដាំអញ្ចឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាទិញដាំផ្កាបានដាំចេញជាជារងហើយយើងនឹងទទួលផលទូផលវានោះគឺមិនផ្លែទេគឺទូផលពីស្លឹកវាវិញហ្នឹងហើយនេះគឺស្លឹកវាហ្នឹងគឺយើងអាចលក់បានយើងចុចអាឡៃស្លឹកហ្នឹងមកហើយចុចឡៃសញ្ញាដុល្លារនេះទៅគឺយើងលក់ហើយអានេះអាស្លឹកនេះយើងបេះអាស្លឹកអាសញ្ញាដុល្លារនេះគឺយើងលក់ហ្នឹងហើយហើយបើសិនជាយើងចង់ទិញនេះគឺយើងចុចចូលឡៃហាងនេះមកនេះហាងលក់នេះមកគឺយើងអាចទិញបានហើយហ្នឹងហើយនៅពេលពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះតាម link ខ្ញុំហ្នឹងមកគឺទទួលបាន10000 point 10000នេះសំទោសមែន10000 point នេះនេះគឺបានប៉ុណ្ណេះហ្នឹងហើយគឺយើងអាចទិញកូនអាកូនផ្កានេះបាន1ហ្នឹងហើយបាន1ដើម្បីបាន1ហើយយើងមកline នេះ line លបែងហ្នឹងមកចុច line លបែងទៅហ្នឹងហើយចុច line លបែងគឺយើងត្រឡប់មកឃើញនឹង line សួនរបស់យើងហើយសួនរបស់យើងនឹងមានដើមផ្កាហើយយើងទិញវាមកទិញហើយយើងចុច line សូមបញ្ជាក់ line នេះតិចនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចង់ទិញអូម៉ាថាចង់ទិញដើមផ្កានេះហើយតម្លៃចាំមើលតម្លៃដើមផ្កាតូចនេះវា10000 10000ហ្នឹងហើយគ
គឺបើសិនជាយើងទិញមួយយើងដាក់ក្នុងក្លោននេះក្នុងក្លោននេះណែដាក់ក្នុងក្លោនលេខ1មកលេខ1នោះគឺបានន័យថាយើងទិញមួយដើមណែយើងចុចសញ្ញាទិញនេះទៅគឺវាទិញហើយបើសិនជាយើងលុយយើងនៅកន្លែងនេះវាគ្រប់ហ្នឹងលុយនៅខាងលើនេះយើងគ្រប់ហ៎បើសិនគ្រប់យើងអាចទិញដើមអាដើមផ្កាហ្នឹងបានហើយហើយយើងចុចមកកន្លែងលបាយមកហើយយើងចុចឡើងរងទៅគឺវាដាំហើយដាំទៅយើងចាំយកស្លាប់លេខខ្ញុំខ្ញុំដោយសារខ្ញុំបានចុះឈ្មោះហើយខ្ញុំបានដូចជាចុះឈ្មោះបានប្រហែលថ្ងៃចិត្ត1អាទិត្យហើយឥឡូវខ្ញុំចិត្តបាននេះទៀតហើយហ្នឹងហើយខ្ញុំចិត្តបាន10000ទៀតខ្ញុំនឹងទិញហើយអញ្ចឹងអានេះជាលុយរបស់យើងវាបែងចែកជា2លុយរបស់យើងយើងអាចដកតាមធនាគារភីយាបានហ្នឹងហើយបើសិនជានេះយើងត្រូវនៅពេលទៅចូលហ្នឹងចុចកន្លែងប្រាក់រង្វាន់ហ្នឹងយើងដើម្បីទៅនេះទៅរកលុយ free free ជាមួយវាហ្នឹងហើយយើងចុចកន្លែងនេះទៅចុចទទួលឥឡូវនេះទៅតែដោយសារតែខ្ញុំបានចុចវាហើយអញ្ចឹងវាមួយថ្ងៃវាឲ្យចុចមួយដងហ្នឹងហើយយើងកុំភ្លេចបងប្អូនទាំងអស់គ្នាកុំភ្លេចចុចកន្លែងហ្នឹងហ្នឹងហើយគឺបើសិនជាពួកម៉ែបងប្អូនទាំងអស់គ្នាអឺដូចជាចង់ដាក់ប្រាក់មួយវាគឺយើងចុចកន្លែងនេះទៅនេះយើងចុចកន្លែងដាក់ប្រាក់ទៅអញ្ចឹងវា support តាហ្នឹងទាំងអស់ហ្នឹងវា support ជាមួយអឺដូចជា payer Ivan ណា Bitcoin Ivan គឺវាបញ្ចុះតម្លៃឲ្យ 10% តែបើសិនជាផ្សេងផ្សេងហ្នឹងVisa card អីបានគឺវាអត់បញ្ចុះតម្លៃភាគរយយើងហ្នឹងហើយបើសិនជាយើងចង់ដាក់លុយយើងចុចកន្លែង Payeer ទៅយើងដាក់លុយមួយវាទៅតែខ្ញុំសូមបញ្ជាក់បន្តិចបើសិនជាមានហានិភ័យបានគឺខ្ញុំមិនអាចទទួលខុសត្រូវបានទេសំខាន់គឺយើងមានទំនួលខុសត្រូវលើខ្លួនឯងគឺយើងអ្នកដាក់គឺយើងធម្មតាការរកលុយតាមអនឡាញវាតែមានហានិភ័យឯងយើងរស់ស៊ីតែមានហានិភ័យអញ្ចឹងបើសិនចង់ដាក់ក៏ដាក់តិចតួចទៅលើវាទៅតែក៏វាចំណេញការប្រាក់ដែរហ្នឹងហើយតោះឥឡូវយើងវិលមកកាន់អឺឡៃតម្រងដើមយើងវិញមកហ្នឹងហើយហ្នឹងគឺកម្មវិធីហ្នឹងគឺវាអឺលក្ខណៈថាគឺរកតែប៉ុណ្្នឹងទេអត់មានអីច្រើនទេហ្នឹងហើយមានតែប៉ុណ្្នឹងបើសិនជាពួកម៉ែបងប្អូនអ្នកនចូលចិត្តកម្មវិធីហ្នឹងគឺលេងទៅហ្នឹងហើយគឺលេងរอ free free ជាមួយវាទៅយើងអាចដកលុយទៅចូលទៅក្នុងកេណី pay របស់យើងដែរគឺយើងចេះតែលេងទៅហ្នឹងហើយអញ្ចឹងកម្មនិយាយទៅកម្មវិធីនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាចូលចិត្តកុំភ្លេចជួយចុច like ហើយចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីដែលទាក់ទងពីការរកលុយតាម online ទៀតសូមអរគុណច្រើនសូមជម្រាបលា